ចា៎នាងខ្ញុំសុវីសាថ្ងៃនេះគឺមានសេចក្តីរីករាយហើយរំភើបខុសពីធម្មតាបងប្អូនពូមីងទាំងអស់គ្នាប្រហែលជាដឹងហើយថាថ្ងៃហ្នឹងហេតុអីបានខ្ញុំរំភើបខុសធម្មតាដឹងតើហេតុអីអត់ចា៎ថ្ងៃនេះគឺជាថ្ងៃរៀបអាពាហ៍ពិពាហ៍របស់នាងខ្ញុំផ្ទាល់ហើយក៏ជាថ្ងៃដែលពិសេសបំផុតក្នុងជីវិតដែលខ្ញុំទន្ទឹងរង់ចាំថ្ងៃនេះជាយូរខែឆ្នាំឥឡូវនេះខ្ញុំបានជួបគូព្រេងពិតស្វាមីរបស់ខ្ញុំរំភើបចិត្តនៅពេលដែលគាត់ស្រឡាញ់ខ្ញុំស្មោះត្រង់ជាមួយខ្ញុំហើយរហូតដល់គាត់ហ៊ានប្រគល់ជាផ្កាស្លារៀបអាពាហ៍ពិពាហ៍ជាមួយខ្ញុំហើយថ្ងៃនេះគឺខ្ញុំចង់ឲ្យបងប្អូននឹងថាអ្នកសិល្បៈក៏មានបេះដូងស្មោះដែរមែនអត់អ្នកសិល្បៈដូចគ្នាពីចេះស្រឡាញ់គ្នាដល់ចាស់កោងខ្នងរួចចេះខិតខំរកស៊ី
ចេះយល់ពីអារម្មណ៍គ្នាទៅវិញទៅមកហើយចេះដឹងគុណឪពុកម្ដាយគុណព្រះពុទ្ធធម៌ព្រះសង្ឃដែលបានតាក់តែងរូបជើងឲ្យបានស្អាតបានល្អឲ្យមានកំណើតកើតជាល្អមានបញ្ញាវាសវៃមានអាយុវែងមានសម្រស់ស្អាតហើយនឹងមានទ្រព្យសម្បត្តិច្រើនសូមឲ្យកូនទាំងពីរជួបនឹងផលសំណាងល្អជារៀងរហូតថ្ងៃមួយអូនទៅចោលបងខ្លាញ់រឿងអូនទុំបងត្រឹមមនុស្សកំដរអូនមានជំរឿច្រើនហើយវ័យត្រូវមកស្នេហ៍បងអើយសុំទូផងតែបងពិនខំលើអូនសម្រាប់អូនបងមិនខំបងនៅតែជាមនុស្សល្អអូនព្រមតទួលយកជាគូជីវិតមិនដែលទុកបងលែងសោចស្រឡាញ់បងស្មើជីវិតព្រោះតម្លៃស្នេហ៍ពិតគឺលើបាដងស្រឡាញ់ស្រឡាញ់អូនស្រឡាញ់ចេញពីបាដងកាតស៊ូបងអូនមិនអាចទុកបងចោលបងព្រមជាប្រធម្មតាមានវ័យច្រើនជូនអូនឡើយត្រឹមចិត្តស្មោះមួយគ្រប់គ្រាន់ហើយស្នេហ៍ស្រឡាញ់ស្រឡាញ់បងស្រឡាញ់ចេញពីបេះដូងទុំវើល្អអូនបងនឹងខំថែរក្សាចាំដៃគ្នាដល់ទៅមុខសុំរឿលំបងយើងត្រូវសន្យាថាមិនបោះបង់គ្នាថែគ្នាមួយជីវិតសេះប៉ាម៉ាក់ខ្មែរគាត់ស្រឡាញ់ខ្ញុំចូលចិត្តខ្ញុំហើយផ្ដល់នៅតម្លៃឲ្យខ្ញុំជានិច្ចហ
ហើយជាពិសេសនេះទៀតគឺអរគុណដល់លោកអុកញ៉ាលោកជំទាវចាអាយដមអឺបងប្អូនទាំងអស់សិល្បករសិល្បការនីទាំងអស់ដែលបានផ្ដល់ជាកិត្តិយសសម្រាប់កម្មវិធីនាងខ្ញុំថ្ងៃនេះគឺនាងខ្ញុំមានសេចក្តីកក់ក្ដៅហើយរំភើបខ្លាំងណាស់ដែលបានឃើញវត្តមានបងប្អូនផ្ដល់ជាកិត្តិយសអញ្ចឹងបើសិនជាខុសត្រូវយ៉ាងណាសូមខន្តីនិងអភ័យទោសពីសំណាក់ក្រុមគ្រួសារខ្ញុំទាំងពីរអ្នកផងចាអរគុណ